ឲ្យបងប្អូនផ្ដើមចាប់អារម្មណ៍ងាកមករកការថែទាំសុខភាពតាមបែបឆ្នាំខ្មែរតាមធម្មជាតិរស់នៅផ្សារភ្ជាប់ជាមួយធម្មជាតិឲ្យបងប្អូនចេះប្រិតប្រៀងរបបអាហារគេងគ្រប់គ្រាន់ចេះសមាធិវិបស្សនាកម្មដ្ឋានចេះធ្វើការសិក្សាអប់រំចិត្តហើយចេះរកសេចក្តីសុខសេចក្តីស្ងប់នៅក្នុងចិត្តហើយចេះថែរក្សាសុខភាពតាមធម្មជាតិគឺការប្រើថ្នាំខ្មែរជាប្រចាំនឹងឯងហើយខ្ញុំព្យាយាមណាស់នៅក្នុងការថតពីមូលហេតុដែលធ្វើឲ្យកើតរោគហើយនឹងវិធីសាស្ត្រការថែទាំសុខភាពហើយក៏ផ្ដល់ជាមេរៀនរបៀបនឹងផ្សំថ្នាំខាតក្បួនតម្រាឱសថបុរាណក៏ដូចជារុក្ខជាតិជាឱសថដើម្បីឲ្យកូនខ្មែរយើងបានដឹងសង្ឃឹមថា Subscribe នៅ Channel YouTube ហើយជួយ set following C4 ឲ្យ share ស្រុកគ្នាសូមអរគុណ